ម៉ានឆ្នាំអីចេះនិយាយអបងម៉ានខែអើហើយអបងហើយចេញមកពីគេហ៎អើតែឈ្មោះកូនខ្ញុំអើអើយឈ្មោះអីអាវូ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 អបងហើយអត់ឆ្លើយអបងអើយកៅហ្នឹងកៅហ្នឹងស្កាកៅស្កាកៅមកគេដោះដោះឈ្មោះលេដោះសេពីលើគេដោះណាគេអត់តែមានណាមានតែចឹងឯងចាស្វាយសេពីលើមានសេតែមានមានស្កាកៅអាស្កាកៅដូចស្កាកៅគោអាខ្មៅខ្មៅអូអត់រីអាយ3អេពូជវាយ៉ាងណាតែធំយើងនេះបាទបងសេនេះមានតែដាក់បានទេវ៉ាហើយនេះវាយ៉ាងបាយអានោះអបងហើយនិយាយតាមហ្នឹងបងតែប្រលេងទៀតអបងប្រលេងប្រចាំបាត់ឡើទេមកវាចាំផ្ទះអីទេអបងហើយអបងអបងហើយអបងអបងអបងហើយអបងហើយ